សួស្តីអ្នកទាំងអស់គ្នាអ្នកដែលនិយមតាមដានវីដេអូដែលទាក់ទងជាមួយនឹងសត្វចិញ្ចឹមរាល់ដងថតវីដេអូដែលទាក់ទងជាមួយនឹងសត្វចិញ្ចឹមហើយខ្ញុំតែប្រាប់ថាបើសិនជាចិញ្ចឹមកន្លែងតូចចិញ្ចឹមដាក់លីជុំគ្នាញ៉ៃញ៉ៃវានឹងធ្វើឲ្យរស់រោមឬអីអញ្ចឹងប្រហែលជាយើងអត់ធ្លាប់បានឃើញផ្ទាល់អានេះសូមថតឲ្យមើលទីនេះគឺអញ្ចឹងឯងនេះនៅពេលដែលយើងដាក់ទីតាំងតូចហើយដាក់ទីធំនិងទីតូចជាមួយគ្នាចំបុកចំបល់ពេញហ្នឹងអញ្ចឹងលទ្ធផលគឺអញ្ចឹងអស់រោមអលិញមកហើយនៅក្រិនក្រិនអត់ធំទេជាមួយទាំងតូចទាំងធំទាំងអស់ក្រិនទាំងអស់អញ្ចឹងបើអត់ចង់ជួបប្រទេសនឹងបញ្ហាទេដូចវីដេអូខ្ញុំធ្លាប់ប្រាប់រាល់ដងអញ្ចឹងហើយនៅតែបន្តប្រាប់ម្ដងទៀតថាវាត្រូវបែងចែកវាឲ្យដាច់ដោយឡែកពីគ្នាទីតូចដាក់តាមទីតូចទីធំដាក់តាមទីធំបើមិនអញ្ចឹងទេដូចវានិយាយខំគ្នាស៊ីគ្នាស៊ីរោមមួយពេញនឹងជាពិសេសអ្នកដែលដាក់វាជាមួយនឹងកតក់ហើយមើលមកខ្លួនវាជាប់ដីជាប់អីពេញនឹងជាមួយនៅកន្លែងហ្នឹងអត់ល្អជ្រាយច្រមអីពេញនឹងអញ្ចឹងតែនេះគាត់យកមកប្រឡែងយកមកប្រឡែងដាក់ដោយឡែកពីគ្នាកន្លែងគាត់ដាក់មកតលីវិញអញ្ចឹងមុននេះវាសារគាត់អត់មានកន្លែងដាក់មុនគាត់ដាក់ពេញនឹងនេះបើយល់ល្អដាក់វាដាច់ដលៃគ្នាយទៅនេះគឺធ្លោះល្អធំល្អថាដូចពួរនោះដាក់ជាប់ហើយយ៉ាងនេះទៅសារតែមកលេងទៅក៏ថតវីដេអូនេះទៅចាំមានអីទេក៏ដល់ចង់ឲ្យឃើញតាទីដែលដាក់ជុំគ្នាញ៉ៃញ៉ៃច្រើនគឺបែបហ្នឹងឯងជ្រុះរោមខ្ទេចអស់លេងហើយខែនេះហ្នឹងមូហុំអញ្ចឹងញីធំឯក្រិននៅពេញហ្នឹងចឹងវីដេអូនេះមានតែប៉ុណ្្នឹងឯង